លោកខុតសាលីនប្រធានការិយាល័យកយច្រកបោះមនក្នុងលោកគង់ណារិននាយប៉ុស្តិ៍នគរបាលច្រកបោះមនបើកដៃឲ្យឈ្មោះធំធំនាំចូលទំនិញកិច្ចពន្ធនិងទំនិញបង់ពន្ធមិនគ្រប់តាមអំពើចិត្តស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកប្រភពព័ត៌មានពីមន្ត្រីពាក់ព័ន្ធនៅច្រកព្រំដែនទ្វេភាគីបោះមនស្រុករំដួលខេត្តស្វាយរៀងបានឲ្យដឹងថាមួយរយៈចុងក្រោយនេះលោកខុត សាលីនប្រធានការិយាល័យកយច្រកបោះមននិងលោកគង់ណារិននាយប៉ុស្តិ៍នគរបាលច្រកបោះមនបើកដៃឲ្យឈ្មោះធំធំនាំចូលទំនិញកិច្ចពន្ធទំនិញបង់ពន្ធមិនគ្រប់និងទំនិញខុសច្បាប់យ៉ាងកំហុកប្រភពបានឲ្យដឹងទៀតថាលោកខុតសាលីនមេកយច្រកបោះមនតែងប្រើឈ្មោះលោកហេងសំបូប្រធានសាខាកយខេត្តស្វាយរៀងដើម្បីការពារទង្វើរបស់ លោកខុតសាលីនមេកយច្រកបោះមននិងលោកគង់ណារិននាយប៉ុស្តិ៍នគរបាលច្រកបោះមនបើកដៃឲ្យឈ្មោះធំធំនាំចូលទំនិញកិច្ចពន្ធទំនិញបង់ពន្ធមិនគ្រប់និងទំនិញខុសច្បាប់យ៉ាងរលូនប្រភពពីមន្ត្រីកយនៅក្នុងអង្គភាពសាខាកយខេត្តស្វាយរៀងបានឲ្យដឹងថាបច្ចុប្បន្នលោកហេងសំបូកំពុងយកជំនាញខាងពុករលួយកាលនៅធ្វើជាមេកយខេត្តកំពតមកអនុវត្តក្នុងតួនាទីជាប្រធានសាខាកយខេត្តស្វាយរៀងយ៉ាងត្រជាក់ចិត្តជាក់ស្ដែងតាំងពី
good foundation with phonics with the very beginning of to learn for reading. ចាជម្រាបសួរមាតាបិតាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM View. សាលារៀន TNM View មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM View មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM View គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ